អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតារាចម្រៀងឡុងលីងកងបង្ហោះរូបមួយសញ្ញាកាលនៅតូចស្រាប់តែអ្នកគ្រប់គ្រងលន់មាត់ថាចាថាតើមហាជនបានលើកឡើងបែបណានោះឲ្យលើយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាចម្រៀងវ័យក្មេងសំឡេងធំឡុងលីងកង ដែលប្រិមត្តជាច្រើនប្រកាសជាស្គាល់កុមារារូបនេះតាមរយៈការប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោកThe Voice Kids ខែមុនីរដូវកាលទី1របស់ស្ថានីយទូរទស្សន៍ហងមាសនាកំឡុងឆ្នាំ2017កន្លងទៅត្បិតតែពេលនោះមិនបានខ្លាយជាម្ចាស់ពានកុពិតមែនប៉ុន្តែលីងកងត្រូវបានមហាជនជ្រើសរើសខ្លាយជាតារាចម្រៀងអាជីពមួយរូបផងដែរប្រចាំផលិតកម្មរស្មីហងមាសយ៉ាងណាមិញបច្ចុប្បន្នលងលីងកង កកកាន់តែមានភាពមមាញឹកជាមួយនឹងការងារសិល្បៈជាបន្តបន្តផងដែរហើយកាន់តែមានប្រជាប្រិយភាពខ្លាំងឡើងពីមួយឆ្នាំទៅមួយឆ្នាំម្យ៉ាងវិញទៀតពេលនេះរូបគេកាន់តែវិវត្តខ្លួនជាងមុនហើយមានរូបសម្បត្តិនិងស្ទាយតែងខ្លួនក៏កាន់តែសង្ហាគួរឲ្យកត់សម្គាល់មិនត្រឹមតែប៉ុណ្ណោះតារាចម្រៀងវ័យក្មេងរូបនេះក៏មានភាពរុះរេរាក់ទាក់មិនប្រកាន់ខ្លួនទៀតផង ជាក់ស្ដែងបើងាកទៅមើលពីជីវិតឯកជនរបស់កុមារាឡុងលីងកងវិញឃើញថាបន្ទាប់ពីបានបង្ហោះរូបភាពមួយសន្លឹងដែលក្មួយប្រុសបានបង្ហោះលើបណ្ដាញសង្គម Facebook នៅថ្ងៃនេះគឺជារូបរបស់ក្មួយប្រុសធ្វើជាកូនអណ្ដើងអមជាមួយនឹងការស្លៀកក្នុងសម្លៀកបំពាក់បែបប្រពៃណីខ្មែរពូបកាឈូងធ្វើឲ្យក្មួយប្រុសកាន់តែស្រស់ស្អាតឡើង នៅក្នុងការបង្ហោះរូបភាពអមជាមួយនឹងសាយ៉ាងខ្លីរបស់ក្មួយប្រុសបានបង្ហោះថាកាលអើយកាលនោះស្មានថាគេឲ្យធ្វើកូនកំឡោះនឹកកាលពីក្មេងតាមរយៈការបង្ហោះរូបភាពនេះធ្វើឲ្យអ្នកគាំទ្រក៏ដូចជាបងប្អូនជាច្រើនបានចូលខមមិនគ្រប់គ្រប់គ្នាថាស្អាតណាស់អូនស្អាតណាស់ក្មួយសំឡាញ់មុខមិនប្រែប្រួលគឺនៅដដែល អ្នកខ្លះក៏និយាយថាស្បែកជើងធំជាងជើងហើយអូនកាលនោះក្មេងឥឡូវអាយដលតូនចានេះគឺជារូបភាពរបស់លីងកងកាលគេនៅតូចដែលធ្វើជាកូនអណ្ដើងយើងឃើញថារយៈពេលប្រហែលឆ្នាំកន្លងទៅនេះលីងកងក៏មិនសូវមានការប្រែប្រួលខ្លាំងនោះដែរទៅលើរូបរាងនៅតែខ្ជូតគួរឲ្យស្រឡាញ់ដដែល ពីមួយឆ្នាំទៅមួយឆ្នាំលីងកងកាន់តែវិវត្តខ្លួនសង្ហាទៅសង្ហាទៅទំរំតែពេញរូបពេញរាងលីងកងប្រកាសជាសង្ហាខ្លាំងហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា